កម្មករជាច្រើនរយអ្នកនៅរោងចក្រមួយឈ្មោះថា Violet រាជធានីភ្នំពេញបន្តស្វែងរកកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែនឲ្យជួយដោះស្រាយវិវាទការងាររបស់ពួកគេខណៈការស្វែងរកកិច្ចអន្តរាគមន៍របស់ក្រុមកម្មករពីសំណាក់ប្រមុខរដ្ឋាភិបាលរោងការរៀបរៀងពីក្រុមអាជ្ញាធរជាច្រើនលើកច្រើនសារក្រុមកម្មកររោងចក្រ Violet បានប្រមូលផ្តុំគ្នានៅថ្ងៃទី29កក្កដានេះនាំគ្នាតវ៉ាដោយឈរលើកបដានិងរូបថតលោកហ៊ុនសែននិងភរិយាលោកហ៊ុនសែននៅមុខវត្តបទុមបដីក្បែរដើមពូជាកន្លែងដែលមន្ត្រីខុទ្ទកាល័យលោកហ៊ុនសែនតែងទទួលយកញាត់ពីពលរដ្ឋដែលមានបញ្ហាផ្សេងផ្សេងកន្លងមកក្រុមកម្មករដែលសុំកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែនពេលនេះអះអាងថាពួកគេមករកកិច្ចអន្តរាគមន៍ពីប្រមុខរដ្ឋាភិបាលជាថ្មីទៀតនេះដោយសារពួកគេមិនមានជំនឿលើការដោះស្រាយរបស់ក្រសួងការងារឡើយគណៈបញ្ហាប្រឈមក្នុងជីវភាពគ្រួសាររបស់ពួកគាត់កាន់តែពិបាកពីមួយថ្ងៃទៅមួយថ្ងៃនោះក្នុងញត្តិនៅថ្ងៃនេះក្រុមកម្មការស្នើទៅលោកហ៊ុនសែនឲ្យជួយលុបចោលលិខិតរបស់ក្រសួងការងារលេខ295ដែលធ្វើការបកស្រាយច្បាប់ពាក់ព័ន្ធការទូទាត់ប្រាក់សងជំងឺចិត្តនិងប្រាក់ជូនដំណឹងជាមុនញត្តិដដែលនេះក៏ស្នើឲ្យក្រុមហ៊ុនដោះស្រាយសំណងជូនកម្មការទៅតាមផ្លូវច្បាប់ចំនួន4ចំណុចមានប្រាក់ជូនដំណឹងប្រាក់ដំណាច់ឆ្នាំប្រាក់អតីតភាពការងារនិងប្រាក់សំណងជំងឺចិត្តក្រោយរោងចក្រប្រកាសបិទទ្វារដោយមិនបានជូនដំណឹងត្រឹមត្រូវតាមផ្លូវច្បាប់ប្រមកម្មកម្មករក៏ស្នើឲ្យថៅកែទូទាត់ប្រាក់សម្រាប់មាតុភាពប្រាក់បង់ពេលាសន្តិសុខសង្គមឬហៅថាបសសនិងប្រាក់5ថ្ងៃដែលកម្មករធ្វើការងារថ្ងៃចូលឆ្នាំខ្មែរដែលថៅកែនៅជំពាក់និងស្នើឲ្យក្រសួងការងារបញ្ជូនសំណុំរឿងវិវាទការងាររបស់ពួកគេទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលដោះស្រាយបន្តផងដែរមន្ត្រីខុទ្ទកាល័យនាយករដ្ឋមន្ត្រីលោកគង់ចម្រើនបានទទួលយកញត្តិពីក្រុមកម្មការហើយថានឹងឆ្លើយតបកម្មការវិញនៅពេលក្រោយប្រធានសហភាពសហជីពកម្ពុជាលោករងជនបានស្នើទៅប្រមុខរដ្ឋាភិបាលឲ្យដោះស្រាយបញ្ហាកម្មការ Violet ដើម្បីបង្ហាញពីការយកចិត្តទុកដាក់នឹងបញ្ហាប្រឈមរបស់កម្មការពិតប្រាកដផងកាលពីថ្ងៃទី23ខែកក្កដាកម្មកររាប់រយនាក់ពីរោងចក្រ Violet បានប្រមូលផ្តុំគ្នាតវ៉ាមុខក្រសួងការងារនិងបន្តដំណើរហែកក្បួនទៅរកកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែនរួចម្ដងហើយប៉ុន្តែត្រូវបានរារាំងដោយអាជ្ញាធរក្រុងភ្នំពេញ។